តាំង7នាក់ហ្នឹងខ្ញុំជាប់តែមួយហ៎បងជិនបាទបងជិននិយាយថាពេលជួបសុកទីកាលហ្នឹងអីបងយន់ហើយបងរត់ទៅតាមយូរហ៎បងឆាហ្នឹងទៅបានមួយឆ្នាំហ៎អញ្ចឹងបើយើងមើលថែបានល្អការពុនបានបានបើយើងជិតដល់មែនតើណាសោះ2ទៅទៀតទេពីការព្រមលក្ខណៈអីមិនដែរទេតែត្រឹមលក្ខណៈកំពុងតែបកហាត់ដែរបងបាទតែយើងទៅបន្តខ្លួនអូខេឡើងមើលសមាធិផ្សេងៗទៀតអាចថាស្បជុះប្រមាណអ្នកឯងក្តីកំពុងមិនដែរទេតែណាតាំង7អ្នកហ្នឹងខ្ញុំជាប់តែមួយហ៎បងជិនបាទបងជិននិយាយថាពេលជួបសុកទីកាលហ្នឹងពិបាកវាយមែនទេបាទតែឥឡូវគិតថាបើជួបឡងជិនឡងទៀតមិនដែរអាចមានការប្រាស់ប្រែប្រួលឬក៏យើងនៅគិតថាជឿជាក់លើឯងខ្លួនខ្ញុំជាច្រើនពេលខ្ញុំឡើងប្រកួតខ្ញុំតែងតែជឿជាក់ខ្លួនឯងច្រើនបាទបាទតែខ្ញុំធ្លាប់មានបត់វាបរិបត្តិសតបត់វិសតដែលខ្ញុំធ្លាប់មើងងាយគូប្រកួតរបស់ខ្ញុំហើយខ្ញុំចាញ់គាត់អត់ពេលនេះទៅមិនថាខ្ញុំវាយជាមួយអ្នកខ្លាំងឬមិនខ្លាំងខ្ញុំអត់ដែរមើងងាយទេអូតែជាតែបត់ប្រកមួយដែលសុខភាពចង់ចាំដែរបាទយូរណាស់ទេកៅអីសេម៉ាប៉ូលីម7ហ្មងវាជាមួយនៅភេទហ្មងតែពេលហ្នឹងយើងគិតថាមិនទេហើយបើពេលចាក់ដៃទៅវាទៅជាមិនទេកាលហ្នឹងខ្ញុំធ្លាប់វាយស៊ីដើមផាន់នៅភេទហ្មងម្ដងគាត់នេះបាទវាវាយស៊ីដើមផាន់នៅភេទហ្មងម្ដងហើយអាកាលវាយគ្នាលើជាមួយហ្នឹងនៅភេទស៊ូខ្ញុំអត់បានស៊ូអត់បានដាច់ប៉ែតហ្មងអាពេលនេះទៅជាប់គ្នាម្ដងទៀតនៅប៉ូលីម7ខ្ញុំគិតថាដើមទៅយ៉ាងណាក៏ស៊ូខ្ញុំបានដែរទីហុយទីហុយអាពេលនេះទៅបាំងភ្លើងស្នាងើបមកវិញហ្មងអាពេលនេះទៅគឺវាមិនរៀនបានខ្ញុំចាំចង់ចាំរបបហ្នឹងថាខ្ញុំវាយជាមួយអ្នកខ្លាំងឬមិនខ្លាំងគឺខ្ញុំអត់មើលងាយទេហ្នឹងគេថាដូចពាក្យថាយើងតែតែកំហុសហើយប៉ុន្តែអ្នកដែលរៀនពីកំហុសហ្នឹងគឺជាបណ្ឌិតណាបាទអូខេឥឡូវយើងអើកលែងមកមើលការប្រកួតយើងថ្ងៃ8ខែកញ្ញាឆ្នាំ2024នៅខេត្តបាត់ដំបងសម្រាប់ជំនឿចិត្តនោះអាចយកឆ្លងឲ្យផុតវគ្គជំរុះជុំទី1ហ្នឹងយ៉ាងមិនដែរខ្ញុំជឿជាក់80%មក80%ដែលថាខ្ញុំពេលខ្ញុំឡើងប្រកួតខ្ញុំតែជឿជាក់ខ្លួនឯងហ្នឹងវាដដែលថាយើងតែជឿជាក់ខ្លួនឯងហើយបងមើលទៅលើបណ្ដាញសង្គមគេថា7នាក់ទៀតមានកឡូមួយសក្តិទេគេថាចិត្តអត់មានន័យថាគេដាក់ក្តីរំពឹងខ្ពស់មែនទេនៅសុខភាពទៅពេលសម្រាប់ដឹងអញ្ចឹងសុខភាពខ្លួនឯងអារម្មណ៍មិនដឹងមិនដឹងសម្រាប់ខ្ញុំចង់និយាយប្រាប់ថាកាលាមើលឃើញហ្មងយើងអាចថាដល់អានេះខ្ញុំមិនដឹងបងប្អូនគេថាសម្រាប់ខ្ញុំនៅលើទាំង7នេះអីអញ្ចឹងហ្មងតែខ្ញុំគិតថាកាលាមើលឃើញហ្មងយើងអាចនិយាយថាខ្ញុំយើងឡានបាន99%បានអីទៅបងបានសារណាយើងចូលលុបផ្លប់ប៉ាំងផ្លឹបអីចឹងហ្មងអ្វីៗក៏អាចកើតមានដែរបាទតែតើការដែលសំខាន់គឺយើងចង់ស្វែងទីនេះបាទបាទតែបើនិយាយអំពីការខិតខំប្រឹងប្រែងនេះទេបងទៅមកតែថាអេពីការឡានលេងណាមិនគេចូលជួលលេងតែគឺចេះចាំដែរឥឡូវមានឱកាសគុំចឹងការប្រឹងប្រែងរបស់យើងបង្កើនកម្រិតណាដែរសម្រាប់ខ្ញុំបានដឹងខ្លួនឯងខ្ញុំកំពុងតែព្យាយាមបកហាត់ដែរខ្ញុំបកហាត់ធ្វើយ៉ាងម៉េចឡើងទៅមិនថាចាញ់ឬក៏ឈ្នះខំប្រឹងជួយអស់ពីសមត្ថភាពហ្នឹងហើយគិតថាវាជាឱកាសដូចបាត់ណាដែរសម្រាប់យើងពីមុនមកតែគិតថាមានឱកាសព្រឹងអត់ដែរបានគិតដែរបងបាទដោយសារនេះគឺជាឱកាសផនកូនខ្ញុំដែលកំពុងគិតកើតដែរបងបាទគឺបើខ្ញុំបានឡានមួយហ្នឹងគឺជាម៉ូបាទបាទអូខេចូលអមតែបើមិនជាយើងបានវិញអានោះក៏និយាយថាយើងវាបានលៀបសំណាងពោជ័យទាំងខ្លួនខ្លួនមើលណាបាទអញ្ចឹងមានពេលអីសម្រាប់ការត្រៀមខ្លួនថ្ងៃ8ហ្នឹងរកអ្នកគាំទ្រអីបាទ
ុណពុកម៉ែបងប្អូនបាទថ្ងៃទី8ខ្ញុំនឹងខំប្រឹងធ្វើឲ្យពីសមត្ថភាពមិនថាខ្ញុំឡើងទៅជាឧបករណ៍បាទ